ថ្ងៃនេះយើងសិក្សាអនុគមតម្លៃដាច់ខាតមុននឹងសិក្សាអនុគមតម្លៃដាច់ខាតនេះតម្លៃដាច់ខាត x ក្នុងនេះកណ្ដាលយើងចង់លុបតម្លៃដាច់ខាតយើងចង់លុបតម្លៃដាច់ខាតគឺយើងអាចសរសេររបៀបចេះយើងថាណែយើងថាវាស្មើនឹង x វាស្មើនឹង x លុត្រាតែ x ធំជាង0ឬធំជាងឬស្មើនឹង0យើងញែកជា2ករណីវាស្មើនឹង x លុត្រាតែ x ធំជាងឬស្មើនឹង0អានឹងករណីទី1ទី2វាស្មើនឹងដក x វាស្មើដក x លុត្រាតែ x តូចជាង0ឃើញទេដំពាក្យថាតម្លៃដាច់ខាតនឹងចង់និយាយថាវាវិច្ចអីវាវិច្ចមានវាវិច្ចមានតម្លៃដាច់ខាតគឺវិច្ចមានតម្លៃដាច់ខាតសម្គាល់ថាវិច្ចមានអាមាបើឲ្យ x ស្មើនឹង2បើ x ស្មើនឹង2វា2បើ x ស្មើ12វានៅតែ2តម្លៃដាច់ខាតចង់និយាយថាចង់និយាយថាបើសិនជាណែតម្លៃដាច់ខាត2ស្មើនឹងស្មើអីស្មើនឹង2ស្មើនឹង2អញ្ចឹងហើយបានជាតម្លៃដាច់ខាត2នេះស្មើនឹង2ឃើញទេនេះយើងអាចលុបទៅសេ2លុបទៅសេ2ដោយឡែកតម្លៃដាច់ខាតដកពីហោណាគេសេដក3ដក3ណែដក3ជាងដឹកតម្លៃដាច់ខាតនេះតម្លៃដាច់ខាតត្រូវតែវិជ្ជមានដាច់ខាតសម្គាល់ថាគេយកត្រូវតែវិជ្ជមានអញ្ចឹងកាលណាអញ្ចឹងធ្វើម៉េចឥឡូវវាដក3វាដក3អញ្ចឹងចង់បានវិជ្ជមានយើងដាក់ដកអីដកកាលណាវាអវិជ្ជមានអវិជ្ជមានយើងចង់សេះយើងសេះដក3ឃើញទេស្មើបានស្មើនឹង3ស្មើ3ឃើញទេនេះក្នុងនេះតម្លៃខាតតម្លៃខាតដក3ស្មើនឹងកណ្ដាប់អវិជ្ជមានយើងស្ដាក់ដកពីមុខមកវាទៅជាវិជ្ជមានហើយចង់បានវិជ្ជមានបើវាដកយើងដាក់ដកពីមុខមកបានវិជ្ជមានចង់បានវិជ្ជមានដោយសារវាបូកហើយដោយសារវាវិជ្ជមានហើយយើងមិនបាច់ដាក់ដកមិនដាក់អីទេគឺយើងសេអញ្ចឹងអញ្ចឹងហើយចំពោះតម្លៃដាច់ខាតគេបំបែកជា2គេសេ x គេដាក់លក្ខខណ្ឌកណ្ដាល x ធំជាងឬស្មើនឹង0កណ្ដាលវាដាក់ដក x កណ្ដាល x អវិជ្ជមានអញ្ចឹងតម្លៃដាច់ខាតអាចបំបែកជា2យ៉ាងនេះឯងឥឡូវយើងមើលក្រាស់នៃអនុគមតម្លៃដាច់ខាតមិញហ្នឹងយើងថាយើងលុបតម្លៃដាច់ខាតទៅជាលេខទៅជាកន្សោមធម្មតាអញ្ចឹងយើងលុបអញ្ចឹងរបៀបលុបគេសេអញ្ចឹងសេអញ្ចឹងបានមានលក្ខខណ្ឌវាអញ្ចឹងឥឡូវយើងចង់សិក្សាក្រាស់នៃអនុគមតម្លៃដាច់ខាតឥឡូវយើងមើលក្រាស់នេះយ៉ាងម៉េចអនុគមអីអនុគមតម្លៃខាតនេះគេឲ្យរបៀបយ៉ាងដូចម្ដេចនេះឥឡូវខ្ញុំឲ្យឃើញទេខ្ញុំឲ្យវា x នេះតម្លៃដាច់ខាតនេះកដោបតា x ដក1ទេបូក1ចឹងអាចសរសេរអានេះអាចសរសេរអាចសេរយ៉ាងម៉េចអានេះអាចសរសេរអញ្ចឹង2អញ្ចឹងអានេះអាចសរសេរ2ដែរ2យ៉ាងដូចម្ដេច
ពីរយ៉ាងដូចម្ដេចនេះយើងមើលគេថាម៉េចគេថាពីអាយសេអញ្ចឹងសេអញ្ចឹងម៉េចក៏គេសេអញ្ចឹងម៉េចក៏សេអញ្ចឹងឥឡូវខ្ញុំមើលថានេះខ្ញុំចង់និយាយតួនេះកាណាតួនេះកាណា x ធំជាង1 x ធំជាង1នោះកាណាអាតួនេះធំជាង0នេះនេះចង់និយាយតួនេះឥឡូវខ្ញុំមើលកាណាមានតម្លៃតែខាដូចជាបញ្ជាក់ឲ្យកាណាវាធំជាងឬស្មើនឹង0វាសេអញ្ចឹងឥឡូវក្នុងករណីយ៉ាងម៉េចក្នុងករណី x x ដក1ធំជាងធំជាងឬស្មើអីឬស្មើនឹង0មានន័យថាម៉េចមានន័យ x ធំជាងអីមានន័យថា x x ធំជាងឬស្មើនឹង1អញ្ចឹងអានេះយ៉ាងម៉េចអានេះវាជាមានណាអានេះពួកកណ្ណាលុបតម្លៃតែខាតអត់បាច់ថែមថយទេគឺថាវិជ្ជមានកណ្ណាវិជ្ជមានវាទៅអីវាទៅអីខ្ញុំមើលវាទៅជា x x អី x ដក1 x ដក1អត់មានទេអត់មានថែមថយទេណាអញ្ចឹងបូកបូកអីបូក1បូក1បូក1កន្សោមទៅអីអាទៅជានេះ x ទៅជា x ដក1បូក1អស់នេះនេះឃើញទេអញ្ចឹងឯងកន្សោមមួយគេថាកណ្ណា x ធំជាងឬស្មើនឹង1វាស្មើ x ហ្នឹងទី1កណ្ណីទី2គេថានេះកណ្ណីទី2ឥឡូវកណ្ណីទី1កណ្ណីទី2កណ្ណីទី2គេថាម៉េចគេថា x x x ដក1អវិជ្ជមានអវិជ្ជមានគេថាម៉េចគេថា x តូចជាងអីអ x តូចជាង1កណ្ណា x តូចជាង1កណ្ណា x តូចជាង1មានន័យថាអានេះអវិជ្ជមានណាអានេះអវិជ្ជមានអានេះអវិជ្ជមានអញ្ចឹងយើងត្រូវម៉េចសេវិញដក x បូក1វាទៅជាអីទៅជាដកខ្ញុំលុបគេដាក់ x គេដាក់ដកពីមុខអាកន្សោមវាទៅដកអីដក x អានេះដកដកវាបូក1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 វាទៅជាវាទៅអីវាទៅជាដក x បូក1ពីរដងវាទៅដក x បូក2ឃើញទេអញ្ចឹងកន្សោមនេះកន្សោមនេះគេថាកន្សោមនេះកន្សោមនេះកាលណាគេសរសេរគេសរសេរតែជា2បែបអញ្ចឹងគេសរសេរ2បែបទៅតាមលក្ខណ្ឌវាអញ្ចឹងតាមលក្ខណ្ឌអញ្ចឹងអញ្ចឹងឥឡូវយើងបានផ្ដាច់ខ្លួនយើងបានលុបតម្លៃដែលខាតនេះទៅជាអនុគមធម្មតានេះអនុគមធម្មតាអនុគម2អញ្ចឹងយើងគូក្រាហ្វិកយ៉ាងម៉េចគូក្រាហ្វិកយ៉ាងម៉េចឥឡូវយើងគូ x x ស្គាល់ហើយធ្លាប់គូហើយ x នេះ x នេះជាបន្ទាត់កាត់តាមគោល O x នេះបន្ទាត់កាត់តាមគោល O ឥឡូវគូនេះមុនសិនគូនេះគូឃើញទេបន្ទាត់កាត់តាមគោល O បន្ទាត់កាត់តាមគោល O ឃើញទេបន្ទាត់កាត់តាមគោល O នេះនេះបន្ទាត់នេះបន្ទាត់នេះកាត់តាមគោល O ប៉ុន្តែការពុតបន្ទាត់វាតាំងពីនេះមានមកមកតាំងពីមក x ស្មើនឹង1 1ឃើញទេបន្ទាត់កាត់តាមគោល O មានតាំងពីនេះទៅប៉ុន្តែគេថាម៉េចវាជាបន្ទាត់មែនតែវាស្ថិតក្នុងលក្ខខណ្ឌ x ធំជាង1នេះ
ការពុតគេមានបន្ទាត់តាំងនេះតើប៉ុន្តែខ្ញុំថា x ធំជាង1អញ្ចឹងកន្លែងនេះខ្ញុំលុបចោលអត់យកទេអញ្ចឹងខ្ញុំយកតែប៉ុណ្្នេះទេយកតែពីចាប់ពី1ទៅនេះ1ទៅខ្ញុំយកប៉ុណ្្នឹងអាហ្នឹងខ្ញុំយកខ្ញុំយកតែប៉ុណ្្នឹងតើអានេះអត់យកទេព្រោះនេះវាអានេះ x ធំជាង1អានេះ x អមរ x ទូជាង1អញ្ចឹងអត់យកឥឡូវយីមើលនេះចង់គូសអានេះអានេះយើងដឹងថាចង់គូសអានេះយើងអត់ x ស្មើនឹង0 y ស្មើនឹង2y ក្រេស្មើនឹង0 x ស្មើនឹង2បន្ទាត់នេះក៏ទៅមកកាត់ចំនេះបន្ទាត់នេះវាទៅហៀមកចាវាទៅមានមកចាវាទៅមកចាវាទៅពីនេះមកដល់ចាប៉ុន្តែគេថាបន្ទាត់នេះលក្ខខណ្ឌវាស្អីលក្ខខណ្ឌវា x តូចជាង1នេះ x យកទៅនេះ x តូចជាង1ចានេះអត់យកទេនេះធំនេះ x ធំជាងក៏ទៅបន្ទាត់យើងទាញមកអញ្ចឹងបានទេថាអានឹង x ធំជាង2ហ៎ x ធំជាង1អានេះតាមនេះទៅគេថា x តូចជាងអី x នេះ x តូចជាង x តូចជាង1គឺបន្ទាត់តែមកកណាត់ហ្នឹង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 ហៅ x តូចជាង1នេះជាមើលនេះនេះ x តូចជាង1អានេះ x តូចជាង1ដល់អានេះ x ធំជាង1 x ធំជាង1នេះបន្ទាត់នេះដល់ x តូចជាង1អានេះទៅបន្ទាត់នេះវិញអញ្ចឹង graphic នៃអនុគមតម្លៃដាច់ខាតនេះវាប្រជុំវាជាការផ្ដុំគ្នារវាងបន្ទាត់នេះផងនិងបន្ទាត់នេះផងបន្ទាត់នេះផងបន្ទាត់នេះផងគ្នាពីរកណាត់គ្នាវាប្រជុំគ្នាអញ្ចឹងនេះជា graphic របស់អី graphic របស់អនុគមតម្លៃដាច់ខាតតែតែមានចិត្តពីរកណាត់ហ្នឹងណាចិត្តដើម្បីសង graphic ទី1យើងបំបែកវាទៅជា2បានយើងសង់ធម្មតាសង់ធម្មតានេះកັບនេះមានវាសង់ធម្មតាចឹងប៉ុន្តែយើងចិបចេញយើងកាត់ត្រង់ថាលក្ខខណ្ឌ x ធំជាង1ចឹងកន្លែងនេះអត់យកទេចំពោះនេះបន្ទាត់នេះយើងសង់ធម្មតាសង់ប៉ុន្តែយើងអត់យកត្រង់នេះដោយសារម៉េចដោយសារគេថាលក្ខខណ្ឌ x ធំជាង1ចឹងអាធំជាង1កន្លែងផ្នែកនេះគេលុបចោលហើយកັບវាមានតើវាតែមានអត់តន់តន់មានបាទគេកាត់ចោលហើយតន់នេះក៏ប៉ុនមានទៅនេះមកមានទៅហ្នឹងតែខ្ញុំអត់យកទេខ្ញុំកាត់ចោលអញ្ចឹងនេះជា graphic អញ្ចឹងឥឡូវយើងមើលមួយទៀតឥឡូវគេឲ្យអនុគមអីនេះឲ្យអនុគមឃើញទេអនុគមតម្លៃតែខាតអានេះអត់មានតម្លៃតែខាតយើងបាច់គិតទេព្រោះវាងាយទេគេមើលនេះយើងគិតតែនេះចង់លុបតើឲ្យលក្ខខណ្ឌអីយ៉ាងម៉េចx ធំជាងអីធំជាងឬស្មើនឹង0 x តូចជាង0ចឹងយើងគិតឥឡូវ x ធំជាងឬស្មើនឹង0កាលណាវាធំជាងអានេះវាជាមានអត់វាវិជ្ជមានវិជ្ជមានយើងលុបអានឹងចោលលុបចោលទៅវាអត់មានដូរសញ្ញាវាដល់ x នឹងដល់ x អស់ហើយនៅសល់2ណាគេណា2ដល់អានេះពេលដែល x អវិជ្ជមានលុបវាទៅថែមឯងដល់ x ដល់អីវាថាដល់ពី x ណាបូក2ចឹងយើងបានអនុគមធម្មតាហើយបានអនុគមធម្មតាយើងសង់ graphic សង់2 y ក្រេស្មើនឹង2បន្ទាត់ត្រង់នេះនេះឃើញ y ក្រេស្មើនឹង2នេះ1 2គូត្រង់មិនក៏ខ្ញុំមិនលៀនដល់នេះមូលហេតុដោយសារ x ធំជាង0នេះនេះ x ធំជាង0អញ្ចឹងខ្ញុំអត់មានបន្តទៅមុខទេខ្ញុំអត់មានទៅដល់ខ្ញុំយកតែ x ធំជាង0ខ្ញុំយកតែហ្នឹងបន្ទាត់នេះខ្ញុំគូអញ្ចឹងបន្ទាត់គូអញ្ចឹង x ស្មើនឹង2ឥ
ានេះខ្ញុំអត់យកទេការពិតតែមាននេះទៀតតែមានប្រាខ្ញុំអត់យកទេខ្ញុំអត់យកឥឡូវមើលនេះអានេះខ្ញុំមក x ស្មើនឹង0គូធម្មតា x ស្មើនឹង0 y ស្មើនឹង2ណាយើងសិក្សាថ្នាក់ទី9ណាដល់ y ក្រៃស្មើនឹង0បោះមកនេះទៅទៅអីជាង x ស្មើនឹង1នេះការពិតបន្តទៅតែលៀនដល់នេះគូកាត់តែលៀនណាតែលៀននេះគេដឹកតតលៀនប៉ុន្តែ x យើងទូជាងទូជាង0នេះទូជាង0អញ្ចឹងនេះអត់យកខ្ញុំចិត្តនេះទូជាងនេះអត់ទូជាង0បន្តអញ្ចឹងការពុតបន្តនេះវាតែមានលៀនចេះបើណាដោយសារវាទូជាង0អញ្ចឹងអាធំជាង0ខ្ញុំលុបចោលណាទូជាង0គឺនេះបន្តនេះដល់ធំជាង0ខ្ញុំយកអានេះវិញម្ដងធំជាង0យកអានេះម្ដង2ការពុតនេះតែមាននេះដែរបើគេមិនយកចុចអញ្ចឹង graphic បាទនេះ graphic នេះ graphic នេះ graphic នេះគឺជាប្រជុំបន្ទាត់ពីនេះ1 2បញ្ជាក់ម្ដងទៀត x ធំជាងឬស្មើនឹង0អានេះ2នេះត្រង់បន្ទាត់ស្របដល់នេះ x តូចជាង0បន្ទាត់ trade នេះនេះបន្ទាត់អញ្ចឹងឥឡូវមើលមួយទៀតចង់បានចង់សិក្សាអនុគមនេះចង់សិក្សាអនុគមនេះយើងត្រូវសិក្សាថាពេលណាកន្សោមនឹងវិជ្ជមានពេលណាកន្សោមនឹងវិជ្ជមានបើកាលណានេះងាយទេ x វិជ្ជមានកាលណា x ធំជាងឬស្មើនឹង0វាលុបអានេះមានណាអានេះកន្សោមបបាក់ណាកន្សោមសញ្ញាត្រីធាកន្សោមសញ្ញាត្រីធាយើងសិក្សាយើងថាម៉េចណែចង់លុបអាហ្នឹងណាតោះថា x ណែ x ដកការ៉េនេះកន្សោមហ្នឹងណាធំវិជ្ជមានវិជ្ជមានអវិជ្ជមានវិជ្ជមានកាលណាអីកាលណាវិជ្ជមានកាលណាពីនេះតើកាលណាវាស្មើនឹង2ទេមើល2 2ការ៉េ4ដក1 3វិជ្ជមានត្រូវ5 6វិជ្ជមានដកនេះមើលនេះវិជ្ជមានដែរកាលណាវាដក2ការ៉េវាបូកវាទៅវិជ្ជមានដក3ការ៉េ9ដកនេះអវិជ្ជមានមិនក៏ថាអវិជ្ជមានយ៉ាងឲ្យ0មក x ស្មើនេះមាន0x ស្មើនឹង0 0ឃើញអវិជ្ជមានអញ្ចឹងយើងដឹងថាណែកន្សោមនឹងវិជ្ជមានកន្សោមវិជ្ជមានហើយយើងលុបវាអត់មានថែមថយសញ្ញាទេលូត្រាតែវានៅក្នុងចន្លោះនេះនៅពីពីដកអណ្ដាតមកដក1ពី1ទៅបូកអណ្ដាតបែរណា x ធំជាង1 x តូចជាងដក1អញ្ចឹងយើងសរសេរមែនសរសេរនេះ x តូចជាងណា x តូចជាងនេះដក1សំទុះដក1 x តូចជាងនេះសញ្ញាដក1x តូចជាងដក1ឬ x ធំជាង1នេះយើងបានយើងលុបហ่ะដោយសារកាលណា x តូចជាងដក1 x ធំជាង1គឺអានេះវិជ្ជមានកាលណាវិជ្ជមានយើងលុបទៅអត់មានថែមថយទេគឺនៅដែរដល់ពេលនេះ x នៃចន្លោះនេះ x នៃចន្លោះនេះអានេះវាដកខ្ញុំចង់លុបទៅដាក់សញ្ញាដកមុខដកវាដក x ការ៉េដកដកបូកអញ្ចឹងថាយើងខ្ញុំបំបែកអានេះទៅជា2ទៅអនុគម2នេះអនុគមប៉ារ៉ាបូលអានេះគុំអានប៉ារ៉ាបូលសង់ប៉ារ៉ាបូល2ទៅមកសង់ប៉ារ៉ាបូល2ទៅមកហើយយើងជិបចោលអានប៉ារ៉ាបូល
នេះខ្ញុំសង់ប៉ារ៉ាបូលប៉ារ៉ាបូលទី1នេះនេះជាប៉ារ៉ាបូលទី1នេះនេះប៉ារ៉ាបូលទី1កាប់ពីតំណឹងមកដល់នេះប៉ារ៉ាបូលប៉ារ៉ាបូលនេះប៉ារ៉ាបូលទី1ខ្ញុំសង់គូប៉ារ៉ាបូលប៉ារ៉ាបូលនោះមានកំពូលវានេះកំពូលដក1ហ្នឹងមកដល់នេះវាតែប៉ុណ្ណឹងវាតែប៉ុន្តែខ្ញុំជិបចោលយើងអត់យកទេខ្ញុំអត់យកត្រង់ថាម៉េចត្រង់ថាអាកណ្ដាលនេះអត់យកទេលុបចោលនេះអញ្ចឹងខ្ញុំយកតែប៉ុណ្ណេះទេការពុតប៉ារ៉ាបូលទាំងមូលនេះប៉ារ៉ាបូលតំណាងមកប៉ារ៉ាបូលប៉ុន្តែសារថាប៉ារ៉ាបូលនេះប៉ារ៉ាបូលនេះវាមានសុពលភាពប៉ារ៉ាបូលនេះវាស្ថិតក្នុងលក្ខខណ្ឌអិចយ៉ាងម៉េចអិចតូចជាងដក1អិចធំជាង1ពីចឡោះនេះអត់មានទេប៉ារ៉ាបូលខ្ញុំលុបចោលលុបចោលលុបចោលអញ្ចឹងខ្សែកោងតែប៉ុណ្្នឹងឯងប៉ុណ្្នឹងបាត់ហើយងើបពីនេះទៀតទៅនេះដល់នេះប៉ារ៉ាបូលនេះប៉ារ៉ាបូលខ្ញុំគូមែនទេទៅទៅចេះប៉ារ៉ាបូលនេះនេះប៉ារ៉ាបូលប៉ារ៉ាបូលទៅលៀនចេះដល់នេះដល់សាខខ្ញុំយកវាយ៉ាងម៉េចនេះប៉ារ៉ាបូលទាំងមូលវាចឹងប៉ារ៉ាបូលទាំងមូលមិនក៏ខ្ញុំយកវាដោយសារគេថានេះ x វាទីវានៅចន្លោះដកមួយទៅមួយចានេះខ្ញុំលុបចោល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 អញ្ចឹងក្រាស់របស់វាគឺពីនេះតែក្រាស់នេះក្រាស់វាពីនេះមកដល់នេះប៉ារ៉ាបូលនេះវាងាកចន្លោះនេះតូចជាងដកមួយធំជាងធំជាងមួយប៉ុណ្ណេះនឹងបានប៉ុណ្ណឹងបានពីរធៀងណាដកនេះអានេះអានេះប៉ារ៉ាបូលដកមួយទៅមួយនេះប៉ារ៉ាបូលនេះប៉ុណ្ណេះកាច់មកឃើញទេមកចឹងអញ្ចឹងយើងឃើញថាពាក្យថាតម្លៃដាច់ខាតពាក្យថាតម្លៃដាច់ខាត f ហ្នឹងវិជ្ជមានចនិចវាទៅធំជាង0អញ្ចឹងយើងមើលអត់ដែរទេ fx អត់មានมันអាចនៅខាងក្រោមនេះបានទេវាទៅនៅលើរហូតទៅនៅលើនេះអត់មាននៅក្រោមនឹងកើតมันអាចនៅក្រោមនោះសាមហ្នឹងតម្លៃដាច់ខាតមាននេះវាព្រោះវាត្រូវតែវិជ្ជមានអញ្ចឹងហើយខ្ញុំគូនឹង graphic នេះវាសមស្របណាគូនេះសារវិជ្ជមានអត់មានទេអត់មានខ្សែកោងអត់មាននៅក្រោមនឹងទេมันអាចនៅក្រោមអាកអីมันអាចនៅក្រោម OE គេព្រីមអត់អាចនៅក្រោមទេគឺនៅតែលើអញ្ចឹងនេះគឺរបៀបសង់ graphic គ្រូបញ្ជាក់ម្ដងទៀតដើម្បីសង់ graphic នៃអនុគមតម្លៃដាច់ខាតត្រូវតែដឹងថាត្រូវតែបំបែកវាដើម្បីបំបែកនឹងបំបែកវាទៅជាអញ្ចឹងតើដឹងថាណែបើវាវិជ្ជមានឬសូន្យយើងត្រូវសេអត់មានថែមថយទេប៉ុន្តែវិជ្ជមានឬសូន្យនៅ x យកតម្លៃណាត្រូវបញ្ជាក់ផង x នៅកន្លែងណាបានធ្វើវិជ្ជមានហើយបើវាអវិជ្ជមាន x នៅកន្លែងណាណែសំខាន់ណាមិនមែនជាលុបលុបទេយើងមើលនេះមើលនេះចង់លុបវាដាក់ x តើដឹងថាវា x នៅកន្លែងណាធ្វើវិជ្ជមានអានេះងាយទេអានេះមកតួងាយដល់នេះអានេះ x នៅកន្លែងណាចង់លុបវាចង់លុប x នៅកន្លែងណាគេថាវាវិជ្ជមានអញ្ចឹងយើងសេ x ដក1ធំជាង0ណាយើងសេចូលមើល x តើសេ x ដក1ធំជាងឬស្មើនឹង0ដំបូងយើងដាក់អញ្ចឹងសិន x នៅកន្លែងណា xងាយតាគឺធំជាងឬស្មើនឹង1ឃើញទេដឹងអាហ្នឹងដឹងអាហ្នឹងសេអញ្ចឹងហើយយើងលុបទៅស៊ីសងទៅ
អានេះដូចគ្នាដែរអិចតូចជាងមួយវាអវិជ្ជមានថែមដកទៅស៊ីសងគឺអញ្ចឹងអញ្ចឹងដើម្បីលុបកន្សោមតម្លាច់ដាច់ខាតត្រូវសិក្សាដឹកអិចយកកន្លែងណាដែលធ្វើវាធំជាង0អិចកន្លែងណាតូចជាង0លុបហើយស៊ីសងទៅទៅជាអនុគមងាយងាយហើយយើងសង់អនុគមមាន2សង់អានេះទៅសង់អានេះទៅបណ្ណសង់កំសង់ទៅអប់ឯងបន្តហ្នឹងមើលទៅយើងជ្រាបទៅតាមអីតាមលក្ខណ្ឌអិចធំជាង0កន្លែងណាយើងទៅលុបអញ្ចឹងពេលនេះយើងអាចបានក្រាហ្វិកតម្លាច់ដាច់ខាតនេះគឺយើងសង់ជាដំណាក់ជាដំណាក់ទី1បំបែកវាទៅជាអនុគម2ហើយសង់អនុគម1ទៅតាមតម្លៃនៃ